ពីមកនៅលើពពុះភ្នំស្អាតណាពពុះភ្នំណោប្រទេសប្រទេសម៉ាឡេស៊ីពពុះពោអូអស្ទះផ្លូវផ្លូវស្អាតទៀតនោះហាក់ពោធំបាក់ភ្នំបាគៀនេះតែលខ្ញុំដេកនេះតែដេកហ្នឹងឯងដេកតែណាអ្ហាកូនក្រុមគ្រួសារថតអឺ